អ្នកណាមិនសងសាយនោះប៉ុន្មានសញ្ញលឹកនេះពីសូលីកានឹងប្អូនស្រីកាន់តែដូចគ្នាខ្លាំងរហូតដល់មហាជនយល់ច្រឡំថាជីកូនភ្លួចង់ដឹងរឿងរ៉ាវលម្អិតបន្ថែមយ៉ាងណានោះសូមទទួលស្នាបន្តជាមួយនេះខ្ញុំថ្មីៗនេះមហាជនជាច្រើនកំពុងតែចាប់អារម្មណ៍នឹងប្អូនស្រីបង្កើតរបស់តារាចម្រៀងស្រីពីសូលីកាដែលមិនត្រឹមតែមានសម្រស់ស្អាតប៉ុណ្ណោះទេប្អូនស្រីតែម្នាក់របស់តារាស្រីខាងលើនេះដែលមានឈ្មោះថាមីជីង ក៏មានទេពកោសល្យសិល្បៈមិនចាញ់នាងប៉ុន្មាននោះដែរក្នុងនោះបើក្រឡេកទៅមើលសម្រស់និងមុខមាត់វិញបើទោះបីជាប្អូនស្រីរបស់ពេជ្រសូលីកាមានវ័យប្រមាណជាង11ឆ្នាំប៉ុន្តែនាងពិតជាមានមុខមាត់ស្រដៀងនឹងពេជ្រសូលីកាខ្លាំងណាស់ពោលគឺមើលទៅដូចជាកូនភ្លោះអញ្ចឹងចានេះគឺជារឿងមួយដែលគួរឲ្យភ្ញាក់ផ្អើលមែនទែនចំពោះប្អូនស្រីពេជ្រសូលីកាដែលមើលទៅគឺពិតជាស្រស់ស្អាតមិនចាញ់បងស្រីប៉ុន្មាននោះទេជាពិសេស គឺមានទម្រង់មុខដូចគ្នាបែបបិទរហូតដល់មហាជនមួយចំនួនមានការសង្ស័យថាចាជីកូនស្រីរបស់ពីសូលីកាទៀតផងប៉ុន្តែចានេះគឺគ្រាន់តែជាការសង្ស័យតែប៉ុណ្ណោះកាពិតគឺចាប្អូនស្រីរបស់ពីសូលីកាគឺពិតជាមានមុខមាត់ដូចគ្នាបែបដាក់ដោយសារតែចាគឺជាឈាមជ័រតែមួយ តាក់ទងទៅនឹងប៉មីនីក៏បានបញ្ចប់អរគុណប្រិមិត្តដែលតែងតែនិយមគ្រប់គ្រងនៅលើសនយោរបស់នាងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានប៉មីនថ្មីៗក្តៅៗផ្លែកៗហើយទាន់ហេតុការណ៍នោះសូមជួយចុចឡាយស៊ែរនិងសាប់ស្ក្រាបលើឆាណែលនិងភេករបស់នាងខ្ញុំផងដើម្បីបន្តទទួលបានប៉មីនថ្មីៗបន្តតាមទៀតមានពាក្យពីសម្ដីត្រង់ណាមិនសមរម្យនោះក៏សូមខន្តីភ័យទោសទុកជាមុនផងដែរចាសូមអរគុណក៏សូមជម្រាបលា